សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ឆ្នាំប្រទេស2ថ្ងៃនេះខ្ញុំបានមានវីដេអូមួយដើម្បីនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើឆាបង្គាជាមួយនឹងម្រេចព្រៅឥឡូវនេះសូមចូលទស្សនាវីដេអូទាំងអស់គ្នាឥឡូវនេះយើងចាប់ផ្ដើមដាក់ខ្ទះចូលមកដាក់ខ្ទះនៅលើចង្ក្រានហ្គាសមកហើយខ្ទះយើងចាប់ផ្ដើមក្តៅបន្តិចហើយយើងចាប់ផ្ដើមដាក់ប្រេងឆាចូលហើយប្រេងឆាបងប្អូនអរគ្នាមើលតាមជាក់ស្ដែងទៅតាមបបណ្ណាដែលយើងអាចចូលទៅឆាជាមួយនឹងបង្គាហើយនឹងបន្លែម្រេចព្រៅរបស់យើងដើម្បីកុំឲ្យវាច្រើនពេកតែបងប្អូនអរគ្នាដាក់ច្រើនពេកវាធ្វើឲ្យវាត្រលន់អញ្ចឹងឥឡូវនេះយើងមើលទៅមើលមកល្មមដែលប្រេងឆារបស់យើងវាចាប់ផ្ដើមក្តៅហើយយើងចាប់ផ្ដើមដាក់គ្រឿងរបស់យើងចូលហើយគ្រឿងរបស់យើងគឺមានដូចជាគល់ស្លឹកគ្រៃរំដេងខ្ទឹមសហើយនឹងម្ទេសយើងដាក់ប៉ុណ្្នឹងឯងដើម្បីនឹងឆាច្របល់វាបញ្ចូលគ្នាចឹងបងប្អូនអរគ្នាឆាគ្រឿងនឹងរហូតដល់ឡើងឈ្ងុយបន្តិចមកហើយគ្រឿងរបស់យើងគឺបងប្អូនអរគ្នាមើលតាមជាក់ស្ដែងទៅយើងហាន់វាជាចំណិតចំណិតចឹងគឺយើងហាន់វាជាចំណិតតែកុំតូចពេកហើយគ្រឿងយើងហាន់មកល្មមមិនហាន់ល្អិតល្អិតពេកទេគឺហាន់មកល្មមហើយយើងយកមកឆាជិះយើងកូរច្របល់ចុះច្របល់ឡើងទៅរហូតដល់វារាងក្រៀមបន្តិចហើយវាឡើងឈ្ងុយបន្តិចហើយឥឡូវនេះគឺយើងចាប់ផ្ដើមត្រៀមបង្គារបស់យើងពេលដែលគ្រឿងរបស់យើងចាប់ផ្ដើមមើលទៅឡើងពងកលាតមកដាក់បង្គារបស់យើងចូលហើយយើងដាក់បង្គារបស់យើងចូលទៅបងប្អូនមើលមកល្មមបង្គារបស់យើងអាចដាក់បានយើងដាក់បង្គារបស់យើងចូលទៅបង្គារយើងដាក់ចូលមកហើយយើងចាប់ផ្ដើមដាក់ទឹកប្រេងខ្យងដាក់ទឹកប្រេងខ្យងបន្តិចមកតាមចំណងចំណោទចិត្តបងប្អូនអរគ្នាដែលថាដាក់ទៅកុំឲ្យវាច្រើនពេកដាក់មកល្មមទៅហើយរដីយើងដាក់មកល្មមដែរទៅអាចដាក់មកស្លាបព្រាបាយឬក៏កន្លះស្លាបព្រាបាយតាមបងប្អូនអរគ្នាមើលមកល្មមហើយនឹងយើងដាក់អំបិលបន្តិចដែរហើយយើងដាក់អំបិលកុំដាក់ច្រើនពេកប្រៃហើយយើងដាក់ប៊ីចេងបន្តិចដែរប៊ីចេងហើយកុំដាក់ច្រើនដូចគ្នាប៊ីចេងព្រោះយើងបាត់ដាក់រ៉ូឌីហើយហើយយើងដាក់ស្ករបន្តិចដែរស្ករគឺយើងដាក់វាមកអាចមកស្លាប់ព្រាបាយមកបងប្អូនហើយឥឡូវនេះគ្រឿងរបស់យើងគឺបានអរុយរាល់អស់ហើយគឺយើងចាប់ផ្ដើមចំអិនវាមកគឺកូរវាបញ្ចូលគ្នាមកកូរគ្រឿងដែលបានលីងហ្នឹងហើយនឹងបង្គាចូលគ្នាហើយជាមួយនឹងគ្រឿងផ្សេងផ្សេងដែលយើងបានដាក់តាមក្រោយហ្នឹងមានដូចជាអំបិលស្ករប៊ីចេងហ្នឹងយើងកូរវាបញ្ចូលគ្នាដើម្បីវាបានចូលជាតិហ្នឹងហើយឥឡូវនេះគឺវាចាប់ផ្ដើមជំជិតឆ្អិនហើយប៉ុន្តែយើងមើលទៅវាដូចជារាងស្ងួតទឹកអញ្ចឹងឥឡូវនេះគឺខ្ញុំចាប់ផ្ដើមដាក់ទឹកចូលបន្តិចដើម្បីយើងឆាវាបន្តឲ្យបង្គាយើងកាន់តែឆ្អិនល្អអញ្ចឹងដោយសារបង្គាយើងវាអត់ទាន់ឆ្អិនអញ្ចឹងខ្ញុំដាក់ទឹកចូលបន្តិចដើម្បីឆាវាបន្ថែមដើម្បីវាកាន់តែឆ្អិនល្អឥឡូវនេះបង្គាយើងគឺឆ្អិនល្អហើយគឺយើងចាប់ផ្ដើមដាក់ម្រេចព្រៅចូលម្រេចព្រៅគឺខ្ញុំដាក់រៀងច្រើនបន្តិចហើយរើសព្រើសាមរើសព្រើដាំខ្លួនឯងទេបងប្អូនរើសព្រើបេះខ្លួនឯងនៅគេផ្ទះអញ្ចឹងដាក់វារៀងច្រើនបន្តិចដើម្បីយើងញ៉ាំជាមួយនៅបង្គាទៅវាកាន់តែឆ្ងាញ់អញ្ចឹងឥឡូវនេះគឺមុខម្ហូបរបស់យើងគឺយើងមើលទៅគឺវាចាប់ដាំឆ្អិនហើយហើយរើសព្រើបងប្អូនអ្នកគ្នាគឺដាក់កុំឲ្យវាឆ្អិនពេកមើលបាល្មមមករៀងស្លោកបន្តិចហើយយើងចាប់ផ្ដើមពន្លត់ខ្ទះហើយយើងដួសដាក់ចានមកគឺវីដេអូនេះគឺមានប៉ុណ្្នឹងហើយអរគុណច្រើនបងប្អូនសូមជួយចុច Subscribe នេះមួយផង